យើងម្នាក់ម្នាក់សុទ្ធតែមានសម្ពាយបនចាស់ប៉ុន្តែបនចាស់ហ្នឹងរើសពេលវេលាឲ្យផលដែរញាតិញោមបើឧទាហរណ៍ថាម្នាក់ហ្នឹងមួម៉ៅសៅមងចរិករឹកពីចៅម៉ៅឆ្មើងឆ្មៃបនមិនងាយឲ្យផលទេញាតិញោមប៉ុន្តែថាឧទាហរណ៍ថាបើគាត់អឺប្រឹងប្រែងតស៊ូព្យាយាមចរិករឹកពីសំរុំថ្លៃថ្នូរអាហ្នឹងបនហូរចូលអាហ្នឹងក្នុងធម៌លោកហៅថាជាមនុស្សមានសិលមនុស្សមានសិលនោះដូចថាស្រូបបនចាស់យកមកប្រើមកអឺយើងឧបមាថាប៉ុស្តិ៍វិទ្យុគេលេខ96អញ្ចឹងចាដល់ពេលយើងទូវិទ្យុយើងតើបើកលេខ96ដែរបានវាលឺក្នុងគ្រាន់តែន័យប្រៀបធៀបថាអឺកាលណាយើងរៀបចំកាយវិចារចិត្តល្អសមរម្យត្រឹមត្រូវបនងាយឲ្យផលផ្សំនឹងការប្រឹងប្រែងព្យាយាមផងបាបក៏អញ្ចឹងដែរញាតិញោមបើឧទាហរណ៍ថាញាតិញោមថែប្រពន្ធថែកូនមានសិលធម៌ល្អគុណធម៌ល្អមិនដើរលេងផ្ដេសផ្ដាស់បាបក៏មិនងាយរកផ្លូវឲ្យផលឃើញដែរប៉ុន្តែសាកនោះផឹកស៊ីផ្ដេសផ្ដាស់ជិះឡានជិះម៉ូតូអត់ពាក់មួកគ្រោះថ្នាក់យកហ្មងបាបហ្នឹងវាមានផ្លូវឲ្យផលវាស្រូបគ្នាហ្មង។